តើបងប្អូនថ្ងៃនេះសាកល្បងម្ដងទៀតយើងយកមានសាប៊ូអឺ Sunsilk យើងមានសាប៊ូដោយសារមាន Head and Shoulder បងប្អូនណាខ្ញុំមានយកសាប៊ូផ្សេងមួយទៀតតែដូចតែគ្នាទេបងប្អូនហើយយើងមានសាំងហើយថ្ងៃនេះខ្ញុំមានម៉ូតូមួយដោយសារអីយើងមើលវាបងប្អូនណាវាដូចជាទំនងដែរព្រោះអីយើងនេះលក់ម៉ូតូអញ្ចឹងបងប្អូនពេលដែលយើងចង់ដោះចង់លាងអញ្ចឹងអីចាំមើលវាទៅជាយ៉ាងណាហើយវាប្រែពណ៌ជាយ៉ាងណាហើយសូមបងប្អូនតាមដានវីដេអូនេះដល់ចប់ទៅបងប្អូនណាហើយសូមជួយ like និងជួយ share វីដេអូនេះផងបងប្អូនដើម្បីជាកម្លាំងចិត្តខ្ញុំធ្វើវីដេអូថ្មីៗប្លែកៗជូនបងប្អូនទស្សនាតទៀតបងប្អូនណាហើយក៏អរគុណមែនទែនបងប្អូនដែលតែងតែគាំទ្រនៅវីដេអូរបស់ខ្ញុំជួយ like ជួយ share មករហូតបងប្អូនហើយទៅនឹងវីដេអូនេះបើសិនជាមានបាន 300K ឬក៏ 400K ខ្ញុំនឹងមានជាកាដូជូនបងប្អូនដែលបាន like និង share ទាំងអស់គ្នាបងប្អូនណាហើយយើងនឹងមានរង្វាន់ជូនបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនជួយ share ជួយ like រហូតដល់បាន5 600K ឬក៏1 M ចាបងប្អូនណាអញ្ចឹងអរគុណទុកជាមុនបងប្អូនសង្ឃឹមថាបងប្អូននៅតែងតែគាំទ្រនៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងជួយ like និងជួយ share ឲ្យខ្ញុំនឹងមួយផងបងប្អូនដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូតទៅទៀតបងប្អូនណាអរគុណច្រើនអញ្ចឹងបើសិនជាបាន 300K ឡើងលើខ្ញុំនឹងមានកាដូពិសេសជូនបងប្អូនបាទអរគុណច្រើន។